ជីវិតមនុស្ស4នាក់ដោយសារតែផឹកស្រាដាច់បាយដាច់ទឹកបងប្អូនជាទីគោរពរាប់អានឥឡូវនេះយើងងាកមកមើលបងប្អូនប្រជាពលរដ្ឋមួយចំនួនដែលលោកញៀនស្រាហើយទទួលទានស្រារហូតដាច់បាយដាច់ទឹកដែលបង្កឲ្យមានគ្រោះថ្នាក់ដល់អាយុជីវិតដូច្នេះបងប្អូនប្រជាពលរដ្ឋទាំងអស់ដែលលោកចូលចិត្តទទួលទានស្រាបាទសូមមេត្តាទទួលទានស្រាឲ្យមានកម្រិតជាពិសេសការទទួលទានដោយគិតពិចារណាដល់សុខភាពខ្លួនឯងក៏ដូចជាអាយុជីវិតខ្លួនឯងកុំដូចពាក្យចាស់លោកពោលថាផឹកឲ្យគេសែងផឹកដើរខ្លួនឯងផឹកធ្វើអីឥឡូវនេះវាខុសពីមុននៅពេលដែលយើងផឹកដល់ថ្នាក់ដេកដួលរមូលសំក្រិចវាខ្លាំងទៅជារឿងមួយដ៏គួរឲ្យសោកស្ដាយបំផុតបើចំពោះអាយុជីវិតហើយជាពិសេសបើអ្នកដែលជាប់ពាក់ព័ន្ធជាមួយនឹងបញ្ហានេះឥឡូវនេះគឺ4នាក់ហើយយ៉ាងហោចណាស់មានមនុស្ស4នាក់បានបាត់បង់ជីវិតបាននៅក្នុងភូមិយោតបើឃុំមេសរប្រច័ននិងស្រុកពីរៀងខេត្តព្រៃវែងបន្ទាប់ពីពួកគាត់បានទទួលទានស្រាភ្លេចបាយភ្លេចទឹកបណ្ដាលឲ្យមានអាការៈក្អួតចង្អោធ្វើទុកនៅក្នុងខ្លួនរហូតដល់ខ្ចោលកើហើយបាត់បង់ជីវិតតែម្ដងបើយោងទៅតាមសមត្ថកិច្ចនៅស្រុកពីរៀងលោកបានឲ្យដឹងថានៅក្នុងករណីនេះគឺកើតឡើងនៅក្នុងថ្ងៃទី19ខែមិថុនាឆ្នាំ2021ខណៈដែលពលរដ្ឋដែលបាត់បង់ជីវិតគឺមានឈ្មោះទី1គឺឈ្មោះសឿនថនអាយុ45ឆ្នាំនិងទី2ឈ្មោះហាងណេនអាយុ47ឆ្នាំនិងទី3ឈ្មោះឈនពៅអាយុ53ឆ្នាំនិងទី4ឈ្មោះចយអាយុ53ឆ្នាំគឺនៅក្នុងនោះផងដែរបាទអ្នកដែលរស់នៅក្នុងភូមិឃុំខាងលើជាមួយគ្នាហើយចំពោះម្នាក់ទៀតគឺពុំស្គាល់អត្តសញ្ញាណច្បាស់លាស់គឺគាត់មករស់នៅបាទដោយនៅសាលាឆទានក្បែរវត្តយោតបាទគឺនៅក្នុងមនុស្សទាំងអស់នោះគឺមានទាំងអ្នកវិកលចរិតបាទរហូតដល់ហូបស្រាជោគជាំជាប្រចាំគឺបណ្ដាលឲ្យបាត់បង់ជីវិតដោយសារតែស្រានេះសមត្ថកិច្ចក៏ដែរជាបាទអ្នកដែលបន្តធ្វើការបាទតាមដានបាទនៅពេលនេះគឺថ្ងៃកើតហេតុដែលជន់ក្នុងគ្រួបានទៅទិញស្រាផឹកកាលពីយប់ថ្ងៃទី18ខែមិថុនាឆ្នាំ2021គឺនៅព្រឹកថ្ងៃទី19ក៏មានអាការៈមិនស្រួលខ្លួនធ្វើទុកនៅក្នុងខ្លួនខ្លាំងរហូតដល់ក្អួតចង្អោនៅពេលដែលក្អួតចង្អោខ្លាំងពេកគាត់ក៏បានបាត់បង់ជីវិតនៅពេលនោះតែទោះបីជាយ៉ាងណាសមត្ថកិច្ចបានបញ្ជាក់ថាការបាត់បង់ជីវិតរបស់មនុស្សទាំង4នាក់គឺមកពីពួកគេផឹកស្រាជាប្រចាំគឺមិនសូវទទួលទានអាហារឡើយពីព្រោះថាពួកគាត់បើគឺយកស្រាជាធំទៅហើយនៅក្នុងនោះមានម្នាក់គឺជាមនុស្សវិកលចរិតហើយផឹកស្រាបើជាប្រចាំរីឯពីរនាក់ទៀតបើក៏ផឹកស្រាជាប្រចាំដែរចំណែកឯម្នាក់ទៀតមកធ្វើការហត់អស់កម្លាំងហើយក៏ផឹកស្រាច្រើនទើបខ្យល់គោបណ្ដាលឲ្យបាត់បង់ជីវិតតែម្ដងសូមបញ្ជាក់ផងដែរថានៅក្នុងថ្ងៃទី20ខែមិថុនាឆ្នាំ2021នេះបាទមន្ត្រីជំនាញលោកបានចុះទៅពិនិត្យនៅទីតាំងដែលផលិតស្រានៅក្នុងស្រុកពីរៀងដើម្បីរកសារធាតុដែលធ្វើឲ្យប៉ះពាល់បាទដល់មនុស្សដែលបណ្ដាលឲ្យបាត់បង់ជីវិតតែលទ្ធផលបាទយ៉ាងណានោះយើងមិនទាន់អាចទទួលបានជាផ្លូវការណឡើយនឹងកំពុងតែធ្វើការតាមដានបន្តបន្តទៀតដើម្បីកំណត់ឲ្យកាន់តែច្បាស់ថាពួកគាត់បាទទទួលទានស្រានេះហើយវាមានសារធាតុពុលនៅក្នុងស្រាដែរឬទេករណីនេះដូច្នេះបងប្អូនដែលចូលចិត្តញៀនញាមនឹងស្រាសូមមេត្តាប្រុងប្រយ័ត្នឲ្យបានខ្ពស់ពីព្រោះថាជីវិតរបស់យើងមនុស្សម្នាក់ម្នាក់បាទថ្លៃណាស់មិនមែនអាចរកទិញតាមទីផ្សារបានទេដូច្នេះទម្រាំនឹងធំបានប៉ុណ្ណេះគឺឪពុកម្ដាយក៏ដូចជាក្រុមគ្រួសារបាននឹងខិតខំប្រឹងប្រែងបាទចិញ្ចឹមខ្លាំងណាស់ទាំងខ្លួនឯងបាទទាំងគ្រួសារម្នាក់ម្នាក់ស្ទើរតែគ្មានពេលសម្រាកនោះដូច្នេះព័ត៌មាននេះមានប៉ុណ្ណឹងដើម្បីទទួលបាននៅព័ត៌មានថ្មីៗបន្ថែមទៀតសូម Subscribe និង Like